ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើប្រហិតដើម្បីដាក់លើនំប៉័ងនិងជាមួយបន្លែផ្សេងៗទៀតដើម្បីយកទៅចៀនចំពោះសាច់ប្រហិតគឺបងប្អូនអាចប្រើជាសាច់ជ្រូកសាច់មាន់ឬក៏សាច់ត្រីក៏បានដែរចំណែកឯបន្លែវិញគឺបងប្អូនអាចបន្ថែមបានដូចជាកូនក្តឹបពោតផ្កាខាត់ណាហើយនិងផ្លែត្រប់ហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកសៀងផ្អែមដើម្បីជ្រលក់ប្រហិតនោះចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំមានដូចជាម្សៅឆានឹង2ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយទឹកត្រី1ស្លាបព្រាបាយប្រេងឆា1ស្លាបព្រាបាយ baking powder កន្លះស្លាបព្រាកាហ្វេម្រេចម៉ដ្ឋកន្លះស្លាបព្រាកាហ្វេអំបិល1/4ស្លាបព្រាកាហ្វេហើយនិងខ្ទឹមចិញ្ច្រាំម៉ដ្ឋចំនួន5កំពឹសបន្ទាប់មកទៀតគឺជាទឹកត្រជាក់នឹងចំនួន2ស្លាបព្រាបាយសាច់ប្រហិតដែលខ្ញុំនឹងធ្វើនេះគឺជាសាច់ជ្រូកលាយសាច់បង្គាសាច់ជ្រូកនេះគឺមានបរិមាណ5ខាំកន្លះហើយនិងសាច់បង្គាចំនួន1ខាំកន្លះចំណែកឯបន្លែវិញមានដូចជាសណ្តែកគួរវែងចំណែកឯស្លឹកខ្ទឹមនេះវិញគឺខ្ញុំនឹងយកទៅដាក់នៅក្នុងសាច់ផ្លែម្រះហើយនិងនំប៉័ងតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកសាច់ជ្រូកហ្នឹងមកហាន់ជាចំណិតតូចៗឬមួយក៏បងប្អូនអាចទិញសាច់ជ្រូកដែលចិញ្ច្រាំស្រេចក៏បានដែរនៅពេលដែលយើងហាន់សាច់រួចគឺយើងអាចចិញ្ច្រាំវាបន្តិចឬមួយក៏បងប្អូនមិនចាំបាច់ក៏បានដែរក៏ប៉ុន្តែដោយសារតែម៉ាស៊ីនផិនខ្ញុំកម្លាំងវាទូចដូច្នេះហើយគឺខ្ញុំជួយចិញ្ច្រាំវាបន្តិចសិនចាំយកវាទៅដាក់កិនចំណែកឯបង្គាវិញក៏ត្រូវហាន់ជាចំណិតតូចៗដែរឥឡូវនេះសាច់ទាំងពីរមុខរបស់យើងគឺហាន់បានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកហាន់ស្លឹកខ្ទឹមឲ្យទៅជាកំណាត់តូចៗចាំយកវាទៅដាក់កិនចូលគ្នាទាំងអស់មុននឹងយើងយកសាច់ទៅកិនគឺយើងនាំគ្នាមកលាយទឹកគ្រឿងផ្សំដើម្បីយកទៅដាក់នៅក្នុងសាច់ប្រហិតនោះជាដំបូងគឺយើងត្រូវចាក់ទឹកត្រីចូលទៅក្នុងទឹកត្រជាក់2ស្លាបព្រាបាយហ្នឹងបន្ទាប់មកទៀតគឺជាប្រេងឆាទឹកប្រេងខ្យងម្រេចម៉ដ្ឋអំបិល baking powder ខ្ញុំប្រើ baking powder នេះគឺដើម្បីឲ្យសាច់ប្រហិតផុនយើងនឹងឡើងហើយនឹងខាំគ្នាបានស្អិតល្អម្សៅឆារួចហើយគឺត្រូវកូរគ្រឿងផ្សំទាំងអស់នោះឲ្យវារលាយចូលគ្នាជាចុងក្រោយគឺយើងត្រូវដាក់ខ្ទឹមចិញ្ច្រាំនោះចូលទៅរួចហើយត្រូវកូរវាម្ដងទៀតកន្លែងនេះគឺជាចំណុចសំខាន់គឺយើងត្រូវកូរទឹកគ្រឿងផ្សំហ្នឹងរហូតដល់ម្សៅឆាជាមួយនឹង baking powder ហ្នឹងរលាយល្អនៅក្នុងទឹកនោះគ្រឿងរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកកិនសាច់ជាដំបូងគឺយើងត្រូវដាក់សាច់ជ្រូកបន្ទាប់មកទៀតគឺជាសាច់បង្គាឬមួយក៏បងប្អូនអាចច្របល់សាច់ជ្រូកជាមួយនឹងបង្គាឲ្យហើយក៏បានដែរបន្ទាប់មកទៀតគឺយើងចាក់ស្លឹកខ្ទឹមដែលយើងបានហាន់រួចហ្នឹងចូលទៅរួចស្រូបទឹកគ្រឿងផ្សំដែលយើងបានលាយចូលគ្នាអំបញ្ញមិញហ្នឹងរួចហើយគឺត្រូវដាក់កិនសាច់នោះរហូតដល់វាឡើងម៉ដ្ឋបានល្អចាឥឡូវនេះសាច់ប្រហិតរបស់យើងគឺបានកិនរួចរាល់ហើយពេលនេះគឺយើងនាំគ្នាមកត្រៀមបន្លែវិញម្ដងជាដំបូងគឺយើងត្រូវយកសណ្តែកគួរវែងហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយកាត់វាទៅជាកំណាត់ខ្លីៗចំពោះប្រវែងវិញគឺបងប្អូនអាចកាត់ទៅតាមចំណូលចិត្តបានចំពោះខ្ញុំគឺខ្ញុំកាត់ប្រហែលជា3ថ្នាំងដៃហើយផ្លែម្រះវិញក៏ដូចគ្នាដែរគឺត្រូវលាងទឹកចេញឲ្យស្អាតរួចហើយត្រូវកាត់ជាចំណិតស្ដើងៗប្រហែលជា1ថ្នាំងដៃបន្ទាប់មកទៀតគឺយើងត្រូវយកចុងស្លាបព្រាហ្នឹងមកឆ្កឹះយកគ្រាប់វាចេញចំពោះនំប៉័ងវិញក៏ត្រូវកាត់ត្រៀមទុកឲ្យហើយដែរ
បន្ទាប់ពីត្រៀមបន្លែហើយនិងនំប៉័ងរួចហើយគឺយើងអាចយកសាច់ប្រហិតនោះមកលាបនៅលើនំប៉័ងជាមួយនឹងបន្លែនោះបានចំពោះការប៉ាត់សាច់នេះគឺបងប្អូនអាចប៉ាត់ឲ្យក្រាស់បន្តិចក៏បានឬមួយក៏បងប្អូនចូលចិត្តស្ដើងក៏បានដែរចំពោះការញាត់សាច់ចូលទៅក្នុងម្រះនេះគឺបងប្អូនត្រូវប្រើប្រេងឆាបន្តិចដើម្បីជំនួយលាបនៅលើដៃបើមិនអញ្ចឹងទេវាសាច់ប្រហិតនោះគឺវាស្អិតខ្លាំងហើយការបៀកប្រហិតនោះគឺបងប្អូនត្រូវដាក់វាឲ្យហៀននៅលើសាច់ម្រះបន្តិចដែរបើមិនអញ្ចឹងទេវាអាចរបូតបាននៅពេលដែលយើងយកវាទៅចៀនការមូលសណ្តែកគួរក៏ដូចគ្នាដែរគឺយើងត្រូវយកប្រេងឆាហ្នឹងលាបនៅលើដៃបន្តិចបន្ទាប់មកគឺដួសសាច់ប្រហិតនោះរួចហើយសង្កត់វាឲ្យទៅជាសំប៉ែតសង្កត់សាច់ប្រហិតឲ្យវាសំប៉ែតរួចហើយគឺយើងត្រូវយកសណ្តែកគួរហ្នឹងមកដាក់ចំកណ្ដាលបន្ទាប់មកទៀតគឺយើងត្រូវយកសាច់ប្រហិតនោះរុំវាហើយបិទមុខឲ្យជិតការបៀកប្រហិតគឺធ្វើបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាយកវាទៅចៀនទាំងអស់គ្នាជាដំបូងគឺយើងត្រូវដាក់ប្រេងឆាកន្លះខ្ទះបន្ទាប់មកទៀតគឺទុកវាឲ្យវាឡើងក្តៅសិនយើងអាចប្រើចុងចង្កឹះដើម្បីតេស្តមើលប្រេងឆារបស់យើងថាតើវាក្តៅហើយឬនៅប្រសិនបើដាក់ទៅវាពុះបែបនេះគឺបានន័យថាប្រេងឆារបស់យើងក្តៅបានល្អហើយដូច្នេះគឺបងប្អូនអាចដាក់សណ្តែកគួរម្រះហើយនិងនំប៉័ងនឹងចូលទៅបានបងប្អូនត្រូវឧស្សាហ៍ក្នុងការបង្វិលវាដើម្បីឲ្យសាច់ប្រហិតនោះគឺឆ្អិនបានស្មើល្អចំពោះនំប៉័ងវិញគឺបងប្អូនត្រូវដាក់ខាងសាច់ប្រហិតនឹងទៅមុនប្រសិនបើយើងដាក់ផ្ងាវាធ្វើឲ្យនំប៉័ងរបស់យើងនឹងស្រូបប្រេងឆាខ្លាំងពេកទាំងសណ្តែកគួរម្រះហើយនិងនំប៉័ងគឺយើងត្រូវចៀនវារហូតដល់សាច់របស់ប្រហិតនោះឡើងក្រហមបានល្អនៅពេលណាដែលយើងផ្ងានំប៉័ងឡើងហើយគឺយើងមិនចាំបាច់ដាក់វាយូរពេកទេវាធ្វើឲ្យនំប៉័ងនោះបឺតខ្លាញ់កាន់តែច្រើននំប៉័ងចៀនជាមួយនឹងបន្លែប្រហិតផ្សេងៗនឹងធ្វើបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកធ្វើទឹកសៀងជ្រលក់វិញម្ដងជាដំបូងគឺត្រូវប្រើទឹកសៀងចំនួន5ស្លាបព្រាបាយទឹកម្ទេស2ស្លាបព្រាបាយប្រសិនបើបងប្អូនចូលចិត្តហឹរខ្លាំងគឺអាចបន្ថែមនៅម្ទេសចិញ្ច្រាំបានទឹកប្រេងខ្យង1ស្លាបព្រាបាយរួចហើយត្រូវច្របល់គ្រឿងទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អរួចហើយគឺយើងត្រូវយកទឹកសៀងនោះទៅឆាវាបន្តិចជាដំបូងហ្នឹងគឺយើងត្រូវដាក់ប្រេងឆាចូលទៅខ្ទឹមសចំនួន3កំពឹសចិញ្ច្រាំរួចហើយត្រូវឆាខ្ទឹមនោះឲ្យវាឡើងឈ្ងុយនិងឡើងក្រហមបន្ទាប់មកទៀតគឺត្រូវប្រើស្ករត្នោតចំនួន1ស្លាបព្រាបាយពេញនៅពេលដែលស្ករផាន់យើងឡើងជើងអង្ក្រងបែបនេះហើយគឺយើងអាចដាក់គ្រឿងទឹកសៀងនោះចូលទៅហើយត្រូវឆាគ្រឿងទឹកសៀងនោះរហូតដល់វាពុះបានល្អ
ទឹកសៀងរបស់យើងហើយនឹងនំប៉័ងប្រហិតបន្លែប្រហិតហ្នឹងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនអញ្ចឹងក៏សូមអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយ like និង share វីដេអូនេះឲ្យបានច្រើនផងជាចុងក្រោយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតជម្រាបលា